គុណគុណនៅឃើញគ្នាស្វាយជាទៅមាត់ហ្នឹងជួខ្យល់ហ្នឹងអាស្វាយអីក៏ជួលែនោះព្រះតែទៅខ្វាក់គ្នាហ្មងអត់ទីក្រើនជាតិណាស់ចោលអើយមណាសរាមណាសរារូទីងមកទីងពធាយោមកទៅនេះស៊ីអូឆ្ងាញ់ណាស់ស៊ីស្វាយនឹងយំអូមអូមម៉ាម៉ាអូអំបិលបាត់ទីជូកជូហើបហើបអូสุดยอดไปหาติดช่วยបាទតែពេលឃ្លីនអញ្ចឹងធូរបាញ់ឆ្ងាញ់
បាទហូបអាពេលឃ្លៀនហូបឆ្ងាញ់ដាក់ឃ្លៀនស្វាយជូរក៏ឆ្ងាញ់ដាក់មកផ្អែមដល់អត់ឃ្លៀនស្វាយមីជូរក៏ស៊ីទៅជូរស៊ីមិនខានដាក់នឹងជ្រេងមកដាក់ឃ្លៀនហើយកំពុងប្រត់ទៅមើលហ្នឹងតើអស់មកជាដល់នេះទេមើលមកទេបបតិចតិចនឹងយោយយោយបតយទៅលេងតិចបតយទៅលេងតិចអឺយ៉ានេះបាយអំបិលបាទបុកមើលតិចទៀតសោប៉ុណ្្នឹងអំបិលនេះមើលអបអត់ទៅប៉ុណ្្នឹងនេះស្បាយនឹងយំនេះសូមខ្លាចបាញ់ឆ្ងាយទេទៀតមិញបាត់ហើយបោះលេងបានបើដាក់តិចតិចបាទដល់អស់មួយអំបិលទេmong đó ua hà អឺអត់ខានទៀតគឺបាយនេះអឺអស់ហើយបាយហើយមកបាយហើយអលីងបាយហើយ
អូហាបានហើយឈប់ហើយហាពេក